វជ័យសុចរិតគឺមាត់ប៉ុនចឹងមុននិយាយគិតមើលនាយមើលអាយមើលហេតុមើលផលតើអញនិយាយទៅនឹងវាប៉ះពាល់ដល់គេឬទេតើខ្ញុំហានិយាយអញ្ចឹងទៅតើគេនឹងវាអាចមានវិវាទថ្នាំងថ្នាក់ចិត្តឬទេតើខ្ញុំនិយាយទៅនឹងអាចឲ្យគេឆ្លោះគ្នាដែរឬទេឬក៏ខ្ញុំនិយាយទៅនឹងវានាំមកនៅសេរីសួស្តីដល់គាត់គិតចឹងបានចាស់គាត់ថាគិតសិនសំសំគូសកុំគូសឲ្យបានមកគិតឬឯញោមព្រែកថ្មីនឹងហៅថាវជ័យសុចរិតមាត់ហ្នឹងមាត់សំខាន់ណាដល់មាត់សំខាន់ណាស្អាតមួយទៀតស្អាតចិត្តហៅថាមโนមโนសុចរិតស្អាតចិត្តចិត្តអត់មានល្អក់កកចិត្តនេះតាមស្រួលមានកកចឹងតើយកសាច់ជូរយកមកគោឲ្យវារងអាកកហ្នឹងថ្លាណាញោមណាណាញោមណាហើយបើមិនយកសាច់ជូរមកគោឲ្យវារងអាកកចុះទៅក្រោមទេចិត្តនេះនៅអញ្ចឹងល្អក់កកចិត្តខូចជាងមាត់ទៅទៀតមាត់ជើងក្រោយទេអាចិត្តនេះជើងមុនចិត្តថានិយាយនោះនិយាយហើយដោយសារចរន្តពីខាងក្នុងវាមកបជាណាញោមណាហើយបើចិត្តតែមិននិយាយទេមាត់ក៏មហាដែរចឹងអានឹងឫសគល់អ្នកអំជាញាតិញោមដែលមើលអាអិចកាយដីហ៎អាត្មាកាលនៅតូចតូចទៅឃើញអាអិចដបងអូចេះឆ្ងល់វាចេះអាវាកាយផងវាយកទៅដាក់អាមឡានមួយទៀតហើយវាមកកាយអានេះទៀតហើយយើងអត់មើលមនុស្សទេមើលតែអាហ្នឹងចេះហាបើចឹងអាអ៊ិចហ្នឹងវាកាយបានហ្នឹងវាមានអាម្នាក់នៅក្នុងហ្នឹងវាឲ្យទៅមុខវាឲ្យទៅក្រោយវាលើកចុះវាលើកឡើងចឹងបើម្នាក់ហ្នឹងអត់នៅហ្នឹងអាអ៊ិចហ្នឹងអត់បើអត់អត់អត់ដំណើរការណាញោមណាចិត្តចឹងដែរបើចិត្តនឹងអត់ដំណើរការទេមាត់នឹងអត់និយាយទេអត់ទេមាត់នឹងអត់និយាយទេចិត្តអត់ដំណើរការទេកាយនឹងអត់ប្រើប្រាស់ចឹងទេអត់មានកាយអសុចរិតទេប៉ុន្តែចិត្តនេះដំណើរការចឹងសូមឲ្យចិត្តនឹងដំណើរការឲ្យទៅជាចិត្តរបស់បុណ្យឬឯញោមបុណ្យវាកើតគ្រប់ច្រកដើម្បីឲ្យវាមកដល់ក្នុងចិត្តហ្នឹងយើងប្រើប្រាស់នៅក្នុងរចរាងកាយហ្នឹងឲ្យទៅជាកន្លែងទទួលយកបុណ្យប្រមូលរបស់បុណ្យកន្លែងណាខ្លះដែលជាកន្លែងបង្ហូរបុណ្យមកចូលតាមផ្លូវចិត្តទី1កន្លែងភ្នែកចូលមកចិត្តឮទេញោមទី2តិចចូលមកចិត្តទី3មាត់ចូលមកចិត្តទី4ច្រមុះចូលមកចិត្តទី5ដៃចូលមកចិត្តទី6ជើងចូលមកចិត្តណែទី7មកតួខ្លួនហ្នឹងឲ្យចូលមកចិត្តអញ្ចឹងយកខ្លួនយើងហ្នឹងឲ្យទៅជាកន្លែងដែលចូលមកនៅបុណ្យណាញោមណាចាឥឡូវមើលចូលមិនតាមភ្នែកចូលមិនភ្នែកយ៉ាងម៉េចគេហៅភ្នែកឲ្យកើតបុណ្យឲ្យចិត្តវាសប្បាយថាហ្នឹងហើយខ្ញុំកំពុងធ្វើបុណ្យភ្នែកចក្ខុបល័យតែចក្ខុភ្នែកវាគ្រាន់តែជាភ្នែកតែឲ្យដឹងថាហ្នឹងសឬក៏ខ្មៅឬអាក្រក់ឬល្អវាអត់ដឹងទេមែនទេញោមស្លៀកពាក់សអភិធម្មគេថាអញ្ចឹងហីវាគ្រាន់តែភ្នែកតាតែដែលដឹងតែស្អាតមិនស្អាតល្អមិនល្អមិនភ្នែកទេចិត្តម្ដងចិត្តប្រាប់ព្រោះអាហ្នឹងមើលឲ្យវាឲ្យទៅចិត្តហ្មងអូយាយរៀងខ្មៅបន្តិចអូយាយនោះសបន្តិចអូយាយនោះសក់សលាបណាំសក់ខ្មៅបន្តិចទៀតហ្នឹងមិនមែនភ្នែកអ្នកដឹងទេចិត្តវាអ្នកដឹងមែនទេញោមព្រោះដូច្នោះហើយបានព្រះសម្មាសម្ពុទ្ធលោកសម្ដែងអំពីអនុត្តរិយៈអ អនុត្តរិយៈហ្នឹងដែលភាសាបាលីថាទស្សនានុត្តរិយៈធ្វើម៉េចឲ្យឃើញដល់ប្រសើរឃើញទៅឃើញឲ្យប្រសើរហ្មងភ្នែកហ្នឹងឲ្យឃើញដល់ប្រសើរឃើញយ៉ាងម៉េចឲ្យទៅជាបុណ្យហ្មងទស្សនានុត្តរិយៈឲ្យឃើញទៅជាបុណ្យអញ្ចឹងភ្នែករបស់យើងហ្នឹងបើបើកភ្នែករហូតដល់បិទមកវិញកុំយកបាបមកឃើញឲ្យត្រូវជាបុណ្យមកកន្លែងណាកើតទៅជាបុណ្យមើលទៅជាបុណ្យមើលទៅជាបុណ្យមកញោមអើយហើយបើមើលខុសខុសបុណ្យដែរឃើញយាយម្នាក់ដូចគ្នាភ្នែកអាក្រក់មើលគឺឃើញហ่ะយាយហ្នឹងថ្ងៃមុនទៅវត្តនោះយកឆ្នាំងលោកមកឃើញទេឃើញមើលទៅជាបាបគឺបាបមកយាយហ្នឹងថ្ងៃមុនត្រឡប់ទៅវិញលេងពាក់ស្បែកជើងអាថ្មីទៅទុកអាចាស់របស់គាត់ណែឃើញមើលទៅជាបុណ្យជាបាបបាបរហូតមែនទេញោមណោះបាបទេបាបភ្នែកមួយនឹងដដែលមើលយាយនឹងដដែលប៉ុន្តែឲ្យភ្នែកជាបុណ្យតាមពិតគាត់មិនមែនចង់ទៅពាក់ស្បែកជើងអាថ្មីទេគាត់វែងតាណាមួយភ្នែកគាត់មើលមិនច្បាស់គាត់វែងហ្នឹងក៏ទៅមនុស្សចាស់អញ្ចឹងខ្ញុំថ្ងៃមុខទៅខ្ញុំក៏វែងដែរព្រោះតែខ្ញុំចាស់ដូចគាត់អញ្ចឹងកុំសើចកុំយំគាត់ក្រែងលោកវាឆ្លងដល់ខ្ញុំតែប៉ុណ្ណឹងភ្នែកបុណ្យបាត់បុណ្យបុណ្យបុណ្យលោកមួយអង្គមុនបិណ្ឌបាតមុខផ្ទះនិយាយលោកម្ដងញាតិញោមអើយមកនិយាយលោកម្ដងពីរអង្គបិណ្ឌបាតមួយអង្គមិនទាន់កោសក់ទេមួយអង្គទៀតកោសក់ហើយហើយមួយអង្គដែលមិនទាន់កោសក់ស្បង់ក្រហមក្រមចពោខ្លឹមខ្នោពីលើដូចចពោដូចអាត្មាអញ្ចឹងមួយអង្គទៀតកោសក់ស្អាតអាក្រមក៏ខ្លឹមខ្នោអាលើក៏ខ្លឹមខ្នោហើយញោមចាប់ដើមមកដល់មុខផ្ទះញោមញោមវិភាគនឹងភ្នែកបាបវិភាគមើលបាច់ងាប់លោកនឹងសង្ស័យខ្លែងខ្លាយមកអត់ទេបើលោកគេពិតកោសក់ហើយបើលោកពិតស្លៀកស្បង់ហើយចពោត្រូវគ្នាហើយបើលោកនេះស្លៀកអត់ត្រូវគ្នាទេសង្ស័យខ្លែងខ្លាយព្រោះអត់ដែលជួបសោះទៅជួបថ្ងៃហ្នឹងហើយណាមួយលោកឥឡូវខូចតាម Facebook ផងអញសង្ស័យខ្លែងខ្លាយហ្មងលោកហ្នឹងភ្នែកហ្នឹងភ្នែកបាបមើលទៅអញ្ចឹងឲ្យចិត្តដឹងហ្មងចិត្តគិតជាមួយអាបាបហ្នឹងហ្មងឃើញទេញោមញោមអាហ្នឹងអញ្ចឹងភ្នែកបាបតែបើយើងប្រើប្រាស់ភ្នែកហ្នឹងឲ្យទៅជាបុណ្យឲ្យចិត្តហ្នឹងវាដល់ព្រមជាមួយបុណ្យឲ្យអាបុណ្យហ្នឹងរត់ចូលតាមផ្លូវភ្នែកពិចារណាតាមពិតប្រសង់សាវករបស់ព្រះអង្គសាច់ឈាមល្អល្អមកបដិបត្តិតាមរបៀបដំណើរតំណងរបស់ពុទ្ធបើនៅផ្ទះអ្នកស្រុកក៏មិនពិបាកអីអញ្ចឹងព្រលឹមឡើងកាន់បាតដើរតាមផ្ទះគេទៅត្រុកអញ្ចឹងនេះណាគឺជាទំនៀមទម្លាប់របស់ពុទ្ធហើយនឹងប្រសង់ពីអតីតកាលមកថ្មីត្បិតតែលោកម្ចាស់អង្គនោះមិនទាន់កោសក់ក៏ពិតមែនប៉ុន្តែសក់របស់លោកមិនទាន់ផុតពីថ្នាំងដៃឯណាសង្ស័យលោកទុកមកកោទៀតឬឃើញទេឃើញប៉ុនទេញាតិញោមជួយគិតរឿងប៉ុនថ្មីត្បិតថាប្រសង់លោកមួយអង្គនោះលោកស្លៀកស្បង់ពណ៌ក្រហមខាងលើខ្លឹមខ្នោសង្ស័យអាស្បង់ខ្លឹមខ្នោលោករហែកឬដាចឬក៏លោកគក់អីដឹងបានថ្ងៃនេះមកពណ៌ក្រហមក្រមខ្លឹមខ្នោលើអេខ្ញុំគិតមានសទ្ធាចង់ប្រគេនស្បង់លោកឲ្យដូចអាចពោលោកនឹងទៅប៉ុណ្ណឹងប៉ុនហ្មងប៉ុនប៉ុនធ្វើអីក៏ដោយគិតទៅជាវិជ្ជមានអ្វីអ្វីគឺល្អទាំងអស់មែនទេញោមណោះណាញោមណោះនេះពេលដែលយើងឃើញមនុស្សប្រមឹកដើរលោតាមខ្នល់អញ្ចឹងគាត់ផឹកហើយគាត់ស្លៀកតែខោមួយឯងដល់ហើយគាត់ខ្ជិលគាត់ស្រាតខោបងកកហើយយើងគិតថាចំមនុស្សស្អីក៏គ្មានគេខ្មាស់ទៅដល់មុខផ្ទះណាណាផ្ទះណានឹងដេញ មុខផ្ទះណាណាផ្ទះណានឹងដេញគ្មានណាគេស្រឡាញ់គាត់ទេប៉ិនយើងមើលទៅឲ្យជ្រៅតិចទៀតអាម៉ែគាត់ប្រកាសជាស្រឡាញ់គាត់ហើយទោះបីជាគាត់ឈួតក៏ពិតមែនមែនទេញោមណោះបងប្អូនគាត់ប្រកាសជាស្រឡាញ់គាត់ដែរយើងអត់ស្រឡាញ់តែមនុស្សហ្នឹងនៅមានអ្នកស្រឡាញ់ទៀតចឹងយើងប្រើអាមេត្តាចិត្តរបស់យើងដែរនរណាក៏ជាមនុស្សសំខាន់ដែរនរណាក៏ត្រូវតែមេត្តាដាក់គ្នាដែរមែនទេញាតិញោមចឹងបានមិនសូវមានចំនួនចឹងសរុបមកវិញថាចិត្តនេះមានកាតព្វកិច្ចទទួលបុណ្យពីភ្នែកចឹងភ្នែកហ្នឹងមើលឲ្យប្រយ័ត្នណាញោមណាមើលអាកន្លែងណាត្រូវមើលទៅអាកន្លែងណាគេយកបបរទៅផ្ទះឲ្យមិនបាច់មើលទេលឿញោមតេងមើលអាកន្លែងណាបុណ្យអាកន្លែងណាបាបមិនបាច់មើលទេណាញោមណាមួយទៀតតិចនាំសំលេងចូលទៅទៅចិត្តឲ្យចិត្តហ្នឹងដឹងថាទទួលយកបុណ្យតាមតិចស្ដាប់ធម៌ស្ដាប់ពីអប់រំរបស់លោកអ្នកសពបុរសស្ដាប់ពុទ្ធឱវាទរបស់ពុទ្ធស្ដាប់ការអប់រំរបស់បរិស័ទណាដែលមានទេពកោសលក្នុងការពន្យល់ណែនាំឲ្យចិត្តហ្នឹងវាសប្បាយឲ្យចិត្តហ្នឹងវារីករាយអាពេលដែលចិត្តមានកង្វល់ល្អកកល្អកកអីល្អកកល្អកកចឹងឲ្យចិត្តហ្នឹងវារងថ្លាក្រោយពេលដែលយើងស្ដាប់ពីគេមកស្មើនឹងយកសាច់ជូរយកទៅគូនៅក្នុងទឹកហ្នឹងឲ្យវារងថ្លាចិត្តកំពុងតែឡប់ចិត្តកំពុងតែវង្វេងចិត្តកំពុងតែរញ៉េរញ៉ៃចិត្តកំពុងតែរសេមរសាមត្រូវការយកធម៌ហ្នឹងយកមកអប់រំបន្ទុំផ្លូវចិត្តណាញោមណាចឹងបានមានចៅ500នាក់បាននិយាយរឿងចៅនឹងតិចនៅក្រុងរាជក្រឹសមានប្រធេរៈមកព្រះអង្គលោកពនាមថាខានុកោដញ្ញធេប្រធេរៈហ្នឹងលោកឈ្មោះអញ្ចឹងថ្វាយបង្គំលាព្រះសម្មាសម្ពុទ្ធទៅបដិបត្តិធម៌នៅក្នុងព្រៃក្រោយមកក៏បានសម្រេចព្រះអរហន្តទៅប្រុងមកសម្ដែងខ្លួននៅមុខពុទ្ធថាខ្លួនលោកបានសម្រេចព្រះអរហន្តហើយចេញមកពីព្រៃវិញមកអត់ទាន់ដល់វត្តវេលវ័នក៏ស្រាប់តកុនយប់ទៅណាញោមញាតិញោមយប់ទៅហើយយប់ទៅលោកអត់មុនមកទៀតទេលោកក៏រកទីដែលសំគួរដើម្បីសឹងព្រឹកព្រលឹមឡើងចាំបន្តដំណើរទៅមុខទៀតគេចពីផ្លូវចូលទៅព្រៃវិញទៅឃើញផ្ទាំងថ្មមួយសំរុំល្មមអាចសឹងបានដោយសមាធិលោកក៏សម្រាកដល់ហ្នឹងទៅញោមសម្រាកហ្នឹងមិនមែនសឹងទេណាតែនភ្នែនសមាធិទៅចូលទៅឈានទៅសឹងទៅចៃដន្យចោលវាលួចមាសទ្រព្យសម្បត្តិអ្នកស្រុកមក500នាក់បានមាសបានសម្បត្តិមកគ្រប់តែគ្នានោះចែកគ្នាស្ពាយគ្រប់តែគ្នានោះមិនដឹងថាគេដើរប្លន់ខ្នាតធំឬក៏គេលួចខ្នាតធំទេព្រោះសើមាសជ្រោចខ្លួនជ្រែកខ្លួនទាំងអស់ក៏វាកុនយប់ដូចគ្នាអញ្ចឹងអត់កន្លែងសម្រាកផ្លូវវាឆ្ងាយគេចពីផ្លូវចូលព្រៃទៅទៅឃើញផ្ទាំងសិលាហ្នឹងផ្ទាំងថ្មហ្នឹងធំគួរសមនឹងដាក់បំបិចមាសទ្រព្យសម្បត្តិរបស់យើងហើយយើងផ្អែកថ្មហ្នឹងសម្រាកទៅចាំព្រលឹមឡើងចាំទៅទៀតយកអាបំបិចមកមានបានមើលលោកណាញោមស្មានដល់លោកអង្គុលឈើចូលបើលោកប៉ែនភ្នែនធ្វើថ្មឹងថ្មឹងហើយមានពិលមានអីណាចុចខ្មៅខ្មៅបែបបែបគល់ឈើក៏ដាក់អំបីទ្របផ្អែកផ្អែកហ្នឹងទៅខ្លះដាក់ពីលើប្រកេះលោកខ្លះដាក់ផ្អែកចឹងទៅខ្លះផ្អែកនេះទៅ500នាក់យូរចិត្តលោកបាត់ញោមអើយហើយលោកមានបានទៅស្រែកមានបានដែរលោកអាឡ័យចូលឈានដែរណាហើយក៏នាំគ្នាសម្រាកទៅទៅសម្រាកទៅដល់ពេលសម្រាកទៅនេះរហូតដល់ព្រឹកទៅបាននាំគ្នាចាប់បំបីទ្រព្យមកវិញ ចាប់ម្នាក់មួយម្នាក់មួយម្នាក់មួយស្រាប់តែអស់8ទ្រព្យឃើញលោកហ្មងឃើញលោកមេចោលចាប់ដើមគិតក្នុងចិត្តតអោណយើងមិនត្រឹមតែបាបអាលួចរបស់គេទេមកបាបទាំងប្រមាថសាមណៈអ្នកបួសទៀតណាមេចោលក៏សុំកម្មាទោសលោកលោកម្ចាស់ទោសកំហុសដោយអចេតនាខ្ញុំកណាមិនបានចាប់ផ្លឹកនឹកដល់ថានេះជារូបរបស់លោកម្ចាស់ដែលមកគង់នៅទីនេះសូមលោកម្ចាស់អនុគ្រោះផងលោកថាមនាលបាសកអាត្មាមិនបានប្រកាន់ទោសអូសតម្ដៅអីទេព្រោះអាត្មាជាមនុស្សដែលចូលចិត្តនៅដោយភាពស្ងប់ស្ងាត់មេចោលឺពាក្យថាភាពស្ងប់ស្ងាត់ហ្នឹងអាម៉េចសូមលោកម្ចាស់ជួយប្រាប់តិចមករស់របៀបស្ងប់ស្ងាត់ហ្នឹងអាម៉េចមនាលបាសកមនុស្សដែលមិនមានកង្វល់ច្រើនជាមនុស្សដែលស្ងប់ស្ងាត់ដូចឧបាសកនេះមិនស្ងប់ឡើយសម្បត្តិទ្រព្យដែលបានមកនេះក៏មិនមែនស្ងប់ដែរដោយសារកម្លាំងញើសឈាមរបស់គេយកមកហើយចែកគ្នាមិនស្មើមានកង្វល់មានចំនួនចំណែនគ្នាបានប៉ុណ្ណេះហើយនៅស្វែងរកមកលួចរបស់គេបន្ថែមទៀតចឹងចិត្តរបស់ឧបាសកគ្រប់រូបមិនស្ងប់ឡើយចាឥឡូវឲ្យខ្ញុំកណាធ្វើម៉េចបានវាស្ងប់លោកម្ចាស់ញាតិញោមអើយអើញាតិញោមមកយកនៅខាងនេះអត់អីទេហ៎បើលោកថាបើស្ងប់មានតែមួយមុខឯងចិត្តដែលស្ងប់មានតែមួយមុខឯងចិត្តដែលមានបញ្ញាហ្នឹងស្ងប់ហ្មងចេះថ្លឹងថ្លែងចេះត្រេះរិះចេះពិចារណាចេះឲ្យតម្លៃទៅវិញទៅមកចិត្តហ្នឹងគឺចិត្តស្ងប់មេចោស្ដាប់អញ្ចឹងក៏ប្រាប់កូនចោថាអ្នកឯងទៅវិញទៅដល់ស្រុកដល់ភូមិជួយប្រាប់ប្រពន្ធយើងកូនយើងផងហើយយើងលែងទៅវិញហើយយើងបួសជាមួយលោកហើយស្រាប់ដល់ថាអញ្ចឹងអនុចោគេថាទេបើលោកមេចោបួសខ្ញុំក៏អត់ទៅវិញដែរផ្ដាំសមាជិកចោអគ្គលេខាធិការចោជំនួយការចោចុះ500នាក់បើសិនមានមុខងារគេអស់ញោមទីប្រឹក្សាចោប្រាប់តែជួយប្រាប់ប្រពន្ធកូនខ្ញុំផងព្រោះខ្ញុំបែបមិនទៅវិញទេបួសជាមួយមេចោដែរហើយអនុចោគេថាគេបួសមេចោគេថាបួសសមាជិកចោតែបើអនុហើយនឹងមេចោមិនទៅផងនាំគ្នាបួសខ្ញុំក៏អត់ទៅដែរបួសដូចគ្នាណា500នាក់សុំប្រធេរៈហ្នឹងបួសទាំងអស់ទៅណាញោមញោមអើយបួសខ្ទេចបាបង្វិចចោលនៅលើដុំថ្មហ្នឹងទៅសុំលោកជួយបំបួសលោកក៏អនុញ្ញាតបួសទៅ500នាក់ហ្នឹងទៅជាភិក្ខុសង្ឃអស់ទៅស្រាប់តែអាមន្ទិលហ្នឹងវាកើតមាននៅក្នុងចិត្តទៀតប្រធេរៈហ្នឹងលោកដឹងខានុកោដញ្ញៈលោកដឹងថាអ្នកទាំង500នាក់នេះមិនទាន់មានចិត្តស្រឡះនៅឡើយទេអញ្ចឹងក្រោយពេលដែលបួសហើយលោកនឹងនាំចូលទៅវត្តវេលវ័នជួបព្រះសម្មាសម្ពុទ្ធតែម្ដងបួសហើយក៏បន្តដំណើរឆ្ពោះទៅកាន់វត្តវេលវ័នក្រុងរាជក្រឹសញោមទៅដល់ក៏ព្រះភិក្ខុខានុកោដញ្ញៈលោកទូលសេចក្តីហ្នឹងដល់ព្រះបរមសម្ពុទ្ធហើយសូមឲ្យព្រះបរមសម្ពុទ្ធជាអង្គម្ចាស់ដើម្បីបានឱកាសលើកធម្មកថាខ្លះសម្រាប់ដល់អន្តេវាសករបស់ខ្ញុំព្រះអង្គផងព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គត្រាស់ថាបុគ្គលដែលរស់បាន100ឆ្នាំហើយជាមនុស្សដែលមិនមានបញ្ញាអីសោះល្ងឹតល្ងងមិនស្មើនឹងបុគ្គលដែលរស់ត្រឹមតែមួយថ្ងៃ ប៉ុន្តែដល់ព្រមដោយបញ្ញាមាននៅក្នុងចិត្តជាប់ជានិច្ចញាតិញោមអើយណែព្រោះហ่ะញោមតាមតាព្រោះអញ្ចឹងទេសចង់ឲ្យញោមមកងុយសម្រានទៀតណាព្រោះណា100ឆ្នាំរស់អត់មានអីសោះញោមអត់បញ្ញាសោះអត់យល់សោះអត់ស្មើនឹងអ្នករស់តែមួយថ្ងៃគេមានបញ្ញាអញ្ចឹងចិត្តនេះសំខាន់ណាស់មែនទេញោមណោះស្ដាប់ហើយមកគិតដោយបញ្ញាពិចារណាដោយបញ្ញាហើយឲ្យតម្លៃដោយបញ្ញាអញ្ចឹងទោះបីខណៈដែលរស់បានមួយថ្ងៃក៏វាមានប្រយោជន៍ជាងរស់100ឆ្នាំហើយដើរធ្វើតែចោលដូចចោល500នាក់នឹងដែរមែនទេញាតិញោមមានអ្នកណាស្ដាប់ធម៌នឹងចប់ទៅបានសម្រេចព្រះអរហន្តអស់ទៅលែងចង់ទៅលួចទៀតទៅចោល500នាក់សម្រេចព្រះអរហន្តទាំងអស់ញោមគិតមើលនេះចិត្តប្រកបដោយបញ្ញាការស្ដាប់ដូចគ្នាឲ្យបនវាកើតតាមតិចហ្នឹងកើតមកចូលក្នុងចិត្តនេះស្ដាប់ហើយយល់ហើយបញ្ញាពិចារណាដូចខ្ញុំទេថ្ងៃហ្នឹងបញ្ញាពិចារណាថានិមន្តលោកហេតុអីនិមន្តពីនាងខ្មៅដល់ទៅ100ម្លេះចិត្តនេះមានតាមិនក៏ឆ្ងាយម៉េះចឹងសួរគាត់ទៅគាត់ប្រាប់ហើយអាត្មាខ្ជិលប្រាប់ប្រកាសជាគាត់មានបញ្ញាយល់យ៉ាងម៉េចហើយបានមុនតាំងពីនោះមកមែនទេញោមណោះតើខ្លៃលោកនៅភ្នំពេញមកកកោកវត្តខ្លះ4 500អង្គហ្នឹងប៉ុន្តែប្រកាសជាគាត់មានបញ្ញាយ៉ាងម៉េចបានគេគាត់ទៅមុនតាំងពីនោះមកចឹងយ៉ាងណាញាតិញោមពុទ្ធបរិស័ទដូចគ្នាមានបញ្ញាស្ដាប់ពីណាក៏ដោយឮហើយមានបញ្ញាគិតគិតឲ្យចាំបដិបត្តិចោះឮឯងញាតិញោមចឹងនេះអាត្មានិយាយពីបុណ្យស្អាតដោយកាយដោយវិចារហើយដោយចិត្តដល់ពាក្យថាសង្ឃទានម្ដងបុណ្យសង្ឃទានស្អាតហើយបូកជាមួយសង្ឃទានសង្ឃហ្នឹងសងជើងខសង្ឃៈប្រែថាពួកក្រុមទាំងវងប្រែទាំងវងមិនមែនគោទេណាពួកក្រុមទាំងវងបើទានតដាក់ស្រអានឹងណទានអ្នកប្រែថាប្រកេនឲ្យថ្វាយជូនចឹងបានន័យថាឲ្យទានចំពោះព្រះសង្ឃដោយភាពស្អាតស្អំថាអញ្ចេះទៅវិញទៅឲ្យព្រោះស្ដាប់ចឹងបុណ្យថ្ងៃនេះបុណ្យប្រគេនទានដល់ព្រះសង្ឃដោយភាពស្អាតស្អំមែនទេញាតិញោមចុះបើបុណ្យថាស្អាតហើយទានអ្នកថាឲ្យហើយហើយបើសង្ឃថាសង្ឃទាំងអស់គ្នាចឹងថ្ងៃហ្នឹងឲ្យទានដោយស្អាតស្អំទាំងអស់គ្នាមែនទេញាតិញោមណាសង្ឃនេះទៀតវាមានអ្នកយល់ខុសសង្ឃសង្ឃតើតែភិក្ខុចាប់ពី4អង្គទៅបានសង្ឃចុះបើករណីដូចនាងខ្មៅមកសលោកនេនគិតម៉េចនិយាយចឹងហ្មងគិតម៉េចបើមកសិននេនចឹងនេននាងខ្មៅបើភិក្ខុតែជាង20អង្គទេតើនៅនាងខ្មៅដកតែជាង20អង្គនឹងចេញមកនេនទាំងអស់នេនផងសាមណេរផងក៏អីចឹងបើមក100លេងប៉ះនេនទាំងអស់ធ្វើម៉េចបានទៅជាសង្ឃទៅក្រែងសង្ឃ4អង្គទៅហីមួយអង្គក្រែងបុគ្គលហី2 3អង្គក្រែងគណៈហីហើយ4អង្គក្រែងសង្ឃហីអាហ្នឹងនៅក្នុងសង្ឃកម្មគេរាប់អញ្ចឹងចុះបើមកលោកនេនទាំងអស់លោកនេន1000អង្គមិនស្មើនឹងភិក្ខុមួយអង្គផងនោះនេះនឹងមានអ្នកយល់ច្រើនណាចំណុចនេះគេថា10000អង្គលោកនេនមិនស្មើនឹងភិក្ខុមួយអង្គទេហើយចុះបើលោកនេន10000អង្គអត់បានភិក្ខុមួយអង្គផងហើយធ្វើម៉េចធ្វើម៉េចទៅឲ្យបានទៅជាសង្ឃទៅថានោះសង្ឃក្នុងវិន័យរឿងផ្សេងសង្ឃក្នុងប្រសូតរឿងផ្សេងលឿយញោមព្រែកថ្មីសង្ឃអីក្នុងវិន័យក្នុងវិន័យកិច្ចការណាដែលតាក់ទងរឿងវិន័យដូចកឋិនកឋិនលោកនេន10000អង្គក៏ទៅក្រាលក្រងកឋិនញោមបានដែរលឿយញោមព្រែកថ្មីមុនលោកនេន10000អង្គកណា មុននៃគុណនេនណាក៏ដោយក្រងកឋិនកណា10000អង្គក៏ក្រងកឋិនញោមអត់បានដែរតែភិក្ខុចាប់ពី5អង្គទៅក្រាលក្រងកឋិនញាតិញោមបានហើយនេះវាលយចឹងប៉ុន្តែសង្ឃនេះសង្ឃក្នុងវិន័យវិន័យកិច្ចណាញោមវិន័យកិច្ចឧបោសថកម្មគ្មានលោកនេនទេឧបោសថកម្មអភិនកម្មគ្មានលោកនេនទេសីមាកម្មញោមមើលគេបញ្ជាន់តារាងមកគេដេញលោកនេនអស់ហើយអាត្មាក៏បួសលោកនេននៅវត្តអាត្មាចំមកពេលបញ្ចុះសីមាវត្តគេបញ្ជាន់តារាងមុនលោកអស់មួយស្រុកមកបញ្ជាន់តារាងមកកាត់សីមាហើយគេឲ្យលោកនេនលើកទឹកសុទ្ធទៅឲ្យភិក្ខុឆាននៅលើអាត្មាក៏លើកទឹកសុទ្ធទៅឲ្យលោកឆាននៅលើពហិននៅឃើញថាអើបើលោកមកកកោកនៅនឹងដែរខ្ជិលទៅវិញចាំមើលគេបញ្ជាន់តារាងគេសូត្រអីខ្លះគេកាត់អីខ្លះនៅក្នុងដៅសីមាអីហ្នឹងចាំបើលោកនេនមកដេញលោកភិក្ខុមកដេញមកណែលោកឯងទៅគ្មានកិច្ចកន្លែងនៅនេះទេចេះគិតខំបួសកោសក់ពាក់ចពោប៉ុណ្ណឹងដែរសើអត់កិច្ចយើងវាមិនយល់អាកិច្ចក្នុងវិន័យហ្នឹងគេមកឲ្យលោកនេននៅហ្នឹងចឹងលោកនេន10000អង្គ1លានអង្គនៅក្នុងវិន័យកិច្ចសង្ឃកម្មក៏មិនអាចទៅចូលរួមបានទេលើឯងញាតិញោមតែនេះទានមួយនេះទានក្នុងប្រសូតអត់មានតកតងក្នុងវិន័យកិច្ចទេឥឡូវញោមធ្វើសង្ឃទានជាមួយព្រះសង្ឃអត់មានតកតងក្នុងវិន័យកិច្ចទេចឹងក្នុងប្រសូតលោកថាប៉ុន្មានក៏ដោយមួយអង្គក៏ដោយប្រមាណអង្គក៏ដោយគឺគិតទៅជាសង្ឃទានទាំងអស់ទៅប៉ុណ្ណឹងបានជាសង្ឃទានលឺញាតិញោមតែបើមួយអង្គហ្នឹងគិតថាមួយអង្គហ្នឹងគឺបាដិបុគ្គលិទាននេះវាស្រួលចឹងញោមចឹងបានព្រះអង្គសម្ដែងមានលោកនេនសម័យព្រះនោះញោមមិនធ្លាប់ស្ដាប់ដែលមុនលោកទៅឆាន់ហើយសិលោកនេនមិនមុនឡើងលើផ្ទះនោះមានចាំខ្លះទេហ្នឹងហើយដល់ឆាន់ហើយលោកនេនខ្ជិលដើរនោះលោកនេនហែកជាងប្រុយអូហើយហោះវើតាមហៅជាងនោះមិនចាំរឿងហ្នឹងនោះមានចាំទេចឹងឃើញទេឃើញយល់ទេចាំអញ្ចឹងដឹងហ่ะណែនេះញោមចឹងសង្ឃទានលោកនេនក៏ដោយមួយអង្គក៏ដោយពីរអង្គក៏ដោយបីអង្គក៏ដោយរាប់មិនអស់ក៏ដោយតែញោមធ្វើជាមួយព្រះសង្ឃកុំធ្វើជាមួយលោកនេនហ្នឹងចឹងកណាសុំបវរណាចង្ហាន់បិណ្ឌបាតនេះប្រកេនចំពោះព្រះសង្ឃឃើញទេថាអញ្ចឹងណាញោមសូមព្រះសង្ឃមេត្តាទទួលយកនៅទានរបស់ខ្ញុំកណាហើយអាចារ្យនាំមេអតិទៀតសង្ឃសាទេមៈអញ្ចឹងឯងលោកចាសង្ឃសៈដើម្បីសង្ឃឃើញទេឬក៏របស់សង្ឃទេមៈមិនមែនតាក់មេទេទេមៈនេះបើអ្នកកំប្លែងគេប្រែថាតាក់មេតែបល័យទេមៈប្រែថាប្រគេនសង្ឃសៈដើម្បីសង្ឃទេមៈប្រគេនអញ្ចឹងទាំងអស់នេះសូមប្រគេនដើម្បីព្រះសង្ឃញោមអើយដល់អញ្ចឹងញោមទលាយចិត្តអីមិនមែនប្រគេននាងខ្មៅណាមិនប្រគេនប្រាសាទនាងខ្មៅណាប្រគេនព្រះសង្ឃតាណាញោមណាហើយព្រះសង្ឃខ្ញុំមិនមែនប្រគេនតែឥឡូវហ្នឹងទេទាំងសមត្ថទេសង្ឃទាំងអរិយសង្ឃចឹងសង្ឃទានពពុទ្ធតាសង្ឃទានហ្នឹងបានបុណ្យច្រើនច្រើនជាងបដិបុគ្គលិទានច្រើនណាស់លឺញោមតេងច្រើនណាស់ណាញោមមិនមែនតិចទេតើរហូតដល់ទៅរាប់មិនអស់អានិសង្សសង្ឃទានហ្នឹងណាញោមរាប់មិនអស់ហើយសង្ឃទាននេះមានអានុភាពជួយទ្រពុទ្ធសាសនាអស់កាលជានិច្ចនិរន្តរ៍បដិបុគ្គលិទានធ្វើឲ្យសាសនាអន្តរាយពុទ្ធព្យាករអញ្ចឹងបដិបុគ្គលិទានធ្វើទានជាមួយបុគ្គលធ្វើឲ្យសាសនាងាយអន្តរាយសង្ឃទានធ្វើជាមួយសង្ឃធ្វើឲ្យសាសនាងាយតាំងនៅអស់កាលជានិច្ចហេតុអីឥឡូវសួរហេតុសិនបដិបុគ្គលិទានជ្រះថ្លាតែបុគ្គលទៅវត្តតសក្រីបើអត់សក្រីអញមិនប្រគេនទេលោកនេនយកបាយតសក្រីបើដល់សក្រីនៅប្រគេនបើដល់សក្រីមិននៅលោកនេនឯងបាច់ស៊ីទេ ទៅផ្ទះវិញហើយហ្នឹងអន្តរាយណាស់យូរយូរទៅហ៎ញោមញោមអើយអាហ្នឹងអន្តរាយហ៎អន្តរាយហើយទៅវត្តជួបលោកធំលោកធំមិននៅមិនជួបទេលោកតូចមុនលោកសូត្រមុនតលោកធំបើលោកធំមិននៅទេមិនមុនទេលោកតូចចឹងលោកតូចបានអីស៊ីឥឡូវហ្នឹងបើរកលោកធំហ្នឹងអត់ហ្នឹងណាញោមហើយយូរយូរទៅតលោកធំងាប់បាត់គិតម៉េចឧទាហរណ៍ថាកៅដាលោកធំបុណ្យខ្មោចលោកធំ7ថ្ងៃលោកធំម៉ើនបជនលោកធំបច្ច័យ4លោកធំកតញ្ញូលោកធំទេសនាលោកធំសូត្រមន្តលោកធំលោកធំរហូតដល់យូរទៅលោកធំអត់រស់យូរកើតឬដងបានងាប់ហ្មងចិត្តបើគេមុនដល់លោកធំហើយចាំមើលដល់ងាប់លោកធំមកលោកតូចក៏បានដែរព្រោះលោកធំងាប់ហើយអូអាត្មាបើលោកតូចហ្នឹងអត់ទៅសុទ្ធមកមិនទៅទេញោមទៅហៅខ្មោចលោកធំទៅទៅអាហ្នឹងបើអាត្មាលោកតូចនោះហ្នឹងណាញោមអញ្ចឹងបើលោកធំរហូតបដិបុគ្គលិទៀតហ្នឹងហើយសាសនានឹងរញ៉េរញ៉ៃហើយបើដូចឥឡូវហ្នឹងគេបែងនរណាគេមានមុខមាត់រៀងត្របន្តិចទៅគេមុនលោករៀងត្រដែរទៅគេបែងអញ្ចឹងតែនេះអាត្មានិយាយស្រុកនោះឯណាមិនមែននិយាយស្រុកនេះទេណាគេបែងអញ្ចឹងបើថាបុណ្យស័ក្តិរៀងត្រទៅគេមុនលោករៀងត្រដែរទៅហើយបើថាងារដល់អុកញ៉ាឬឯកឧត្តមទៅគេមុនលោករៀងត្រជាងហ្នឹងទេអត់ត្ររៀងវែងតិចទៀតណាបើល្មមរៀងត្របើរៀងមានខ្លាំងទេត្រជាងហ្នឹងតិចទៅអឺហើយបើថារៀងមានសម្បើមត្រជាងហ្នឹងទៀតទៅវែងតិចទៅងារដល់ស្ដាច់អីចឹងទៅអឺហើយដល់លោកណេនគ្នាពេលខ្លះចង់ស្គាល់ផ្ទះអ្នកធំដែរតាញោមអាត្មាធ្លាប់នៅលោកណេនឆ្អែតដែរញោមលោកណេន7ឆ្នាំលោកណេនណាញោម7ឆ្នាំចូលឆ្នាំទី8បាទអាត្មាពេញវិខុចឹងក៏លោកណេនឆ្អែតដែរបានទៅស្គាល់ផ្ទះលោកធំណាមួយគេមករត់ដល់លោកធំហ៎ពេលខ្លះលោកណេនចង់ដឹងថាផ្ទះគេអ្នកមានផ្ទះអាម៉េចទៅឯងនៅវាក្រលហេមលហាមកបួសផ្ទះមើលលិចធ្លាយកើតមើលកើតធ្លាយលិចចង់រកទៅមើលផ្ទះគេអ្នកធំនឹងស្អាតមិនទេណាមិនដែរទៅណាគេមុនដល់លោកធំឯងលោកណេនដល់ហាវទៅលោកធំលោកធំលោកធំហើយវ៉ាគ្នាអញ្ចឹងចាំមើលអ្នកនេះមានដែរមុនលោកធំអត់បានបានស្រាលោកអាមេអាម៉ក់មកមិនដែលស្គាល់ចាប់ដើមគេរិះគន់មានប៉ុណ្ណឹងដែរមុនលោកចឹងមកនេះលោកចឹងមើលលោកហ្នឹងក៏តោបណាញោមប្រែកថ្មីណោះណាញោមប្រែកថ្មីណោះចឹងលោកណាក៏ដោយបើកាលណាប្រកាន់ដល់បុគ្គលចឹងយូរទៅគង់តែអន្តរាយទេសាសនាហ្នឹងនឹងនិយាយមែនទេណាញោមមួយទៀតរឿងប្រកាន់កូនអញកូនអញម្ដងដល់កូនម្ដងកូនធរម្ដងមិននិយាយកូនបកើតកូនធរម្ដងដោយសារតែរឿងកូនធរហ្នឹងហើយម៉ែធរខ្លះឈួតមកកគោកមកនិយាយចឹងហ្មងកុំខឹងកុំមើលមុខជូជូប៉ាឡោនិយាយតែចឹងមែនទេញោមដំបងជ្រះថ្លាណាដោយគុណណាយអង្គណាក៏កណាជ្រះថ្លាដែរឃើញឥន្ទ្រីសង្វរៈលោកម្ចាស់សម្រួមល្អណាក្រោយមកស្អាតតែមានលោកស្និទ្ធស្នាលមួយរាប់អានទៅញោមធរកាលមុនទៅជ្រះថ្លាគ្រប់អង្គដល់ក្រោយមកអញតែកូនធរអញទេទៅវត្តកូនធរអញវត្តណាក៏មិនទៅដែរមានវត្តកូនធរអញមិនលោកកូនលោកកូនត្រូវការអីប្រាប់ញោមមកលោកកូនប្រហុកហ៎សៀងហ៎ឆៃពៅលោកកូនលោកកូនត្រូវការចពោអីលោកកូនហើយត្រូវលោកកូននោះណាស់ដែរហៅសញោមម៉ាក់មកលោកហៅអញ្ចឹងទ្រឹសហ្មងស្អប់ញោមញោមនោះបើថៃចាំបាច់ថែមម៉ាក់មែនទេញោមញោមម៉ាក់ញោមម៉ែញោមម៉ាក់ខ្លះមិនត្រឹមញោមម៉ាក់យកហ្មងអីចុះបើវេទនាអញ្ចឹងក៏បួសទៅស្អី អើធ្វើឲ្យយាយនឹងចូលដែរហ្មងណាញោមអាកូនធក៏ចូលអាម៉ែធក៏ចូលអាឪធក៏ចូលដំបងថាប៉ុននេះយូរទៅប៉ុនប្រកាន់តកូនអញនឹងមកឃើញទេដល់ទេសដល់ចំណុចហ្នឹងមុខជួអស់ទេទេមិនបានថាឲ្យញោមណាទេអាថាទាំងអស់គ្នាហ្នឹងណាញោមអាត្មាបរៀនញោមប្រាប់ញោមយូរហើយមិនមែនតែទេសណាទេសតាំងញោមនៅកន្លោះហើយញោមកាលមុនគាត់អាសាតែគាត់លេង7ក្មេងតាឥឡូវមើលញោមឥឡូវមើលសាយជ្រួយម្លឹងម្លឹងហើយហើយកាលហ្នឹងមកអាត្មានៅតូចមែនទេញោមមើលមើលឥឡូវឃើញធាត់ម្លឹងម្លឹងស្អាតចឹងហ៎មិនតែទេសឥឡូវណាទេសយូរដែរហើយតាតាមរត់យោបោកបាបោកបាយូរហើយតាប៉ាឡោតាំងមិនទាន់ខូចសំលេងនោះមែនទេញោមដោះអាត្មាប្រាប់ញោមចឹងថាស្រឡាញ់លោកកុំស្រឡាញ់តាមមួយអង្គឲ្យអស់100%បើលោកគ្រប់អង្គទាំងអស់ដែលញោមដាក់ចិត្តធ្វើបុណ្យស្មើ10%ទាំងអស់ជួនកកដាក៏10%លោកនេនក៏10%លោកណាក៏10%លោកណាក៏10%គ្រប់អង្គ10%ទាំងអស់អត់សូវខ្វល់ទេបើលោកជួនកកដាសឹកបាត់ហើយចុះសឹកសឹកទៅបើលោកបួសត្រូវអាសឹកចឹងហើយណាមិនទៅផ្កាប់មុខមួយលោកណាអញស្រឡាញ់តែ10%លោកនោះក៏10%ដូចគ្នាណាអត់មួយនៅចង់ជាង50000អង្គទៀតនោះណាខ្វល់អីអើបើឧទាហរណ៍រាប់អានលោកកូនហ្នឹងអស់អាលីង100%ឃើញច្រើនណាស់តាម Facebook បង្ហោះមករំលឹកគុណមកវិញតែឡាពេលគេរៀនចាប់ទៅគេសឹកទៅគេមានប្រពន្ធមានអីឯងនេះចាប់ដើមកឡក់ចិត្តហើយអស់សង្ឃឹមអាលីងលោកឥឡូវហ្នឹងខំស្រឡាញ់អស់ពីពោះពីពងឧបត្ថម្ភឲ្យរៀនស្រាប់តែរៀនចាប់គេសឹកយកប្រពន្ធទៅបង្ើយហើយអស់ហើយលោកឥឡូវគ្មានសទ្ធាជាមួយទេហើយស្អប់តែលោកកូនឯងមករៀលដាល់ដល់គ្នាអត់ដឹងខ្យល់អីណែហើយសឹកហើយមកយកប្រពន្ធហើយបើសឹកអត់យកប្រពន្ធសឹកក៏ងាប់អីនៅបួសល្អជាងណាញោមណាសួរសិនអ្នកសឹកអាចារ្យអាត្មាសឹកបួសដែរតានេះសួរគាត់មកបើសឹកអត់យកប្រពន្ធក៏សឹកទៅអីចឹងបានថាដល់តែចិត្តហ្នឹងវាស្រឡាញ់100%ឈួតណានាគេគួតញោមខ្លួនឯងហ្នឹងតែបើញោមស្រឡាញ់10%ទាំងអស់វត្តប្រាសាទនាងខ្មៅវត្តព្រែកថ្មីវត្តស្អីស្អីណានេះទាំងអស់គ្រប់វត្តសិតតែប្រសងសាវកខ្ញុំជ្រះថ្លាទាំងអស់តែចិត្តរបស់ខ្ញុំ10%គ្រប់អង្គគ្មានណា100%ទេមិនលោកធំ90លោកនេនតែ10ទេមែនទេអញ្ចឹងសប្បាយចិត្តជួបលោកធ្វើបន់ក្រោយពីជួបអត់ជួបលោកគឺធម្មតាជួបលោកនេះជ្រះថ្លាប៉ុណ្ណឹងទៀតជួបលោកនោះជ្រះថ្លាប៉ុណ្ណឹងទៀតមិនអាងលោកកូនអញ100%ទេលោកក្រៅប៉ុណ្ណឹងអត់ទេហើយកុំណាណានិយាយប៉ះលោកកូនធអញអត់បានទេឲ្យតែនិយាយកូនធអញអត់កើតគឺត្រូវហើយដល់ចឹងពេកវាអត់ស្រួលទេហើយញោមយល់ទេអាពាក្យកូនធហ្នឹងហើយម៉ែធឪធហ្នឹងកូនហ្នឹងវាបានមកដោយធគឺការយល់អធិស្ឋានគ្នាទៅវិញទៅមកម៉ែឪហ្នឹងបានមកដោយធដោយការយល់អធិស្ឋានគ្នាទៅវិញទៅមកគុណទោសបុណ្យបាក្តោល្អសខ្មៅចឹងអ្នកដែលស្គាល់ម៉ែធកូនធឪធនេះសិតតែអ្នកមានធនៅក្នុងខ្លួនទាំងអស់ហើយបើតែស្គាល់ហើយអត់មានធសោះលេងសិតតែអានេះសិតតែអានោះអានឹងមិនស្រួលទេលឺឯងញោមលឺលឺហើយញោមញោមចង់មកចង់សុំលោកកកដាធ្វើកូនធស្មាថាញោមញោមក៏ញោមអាត្មាដែរ